អញ្ចឹងប៉ាឡេស្ទីនមួយនេះបែកជា4អង្គការសហប្រជាជាតិបង្ហាញពីក្តីអាណិតអាសូរចង់បញ្ចប់ចំនួនចង់បញ្ចប់រឿងសម្រាប់ជនប៉ាឡេស្ទីនហើយចង់ទទួលស្គាល់ប៉ាឡេស្ទីននេះជាប្រទេសដូចគេដូចឯងនៅលើពិភពលោកដែរប៉ុន្តែមិនដឹងជាវាស់វែងយ៉ាងម៉េចមិនដឹងជាអោបកសោបទៅផ្សះផ្សាជនប៉ាឡេស្ទីនយ៉ាងម៉េចដើម្បីឲ្យជានាគ្នាដើម្បីឲ្យមានឯកភាពជាតិវាអត់មានជនប៉ាឡេស្ទីនដែលគ្មានសាមគ្គីភាពនឹងហើយបានជាអ៊ីស្រាអែលមើងងាយនោះហើយរហូតមកដល់ពេលនេះហើយប៉ាឡេស្ទីនមានតែឈ្មោះមិនទាន់ត្រូវបានទទួលស្គាល់ជាសមាជិករបស់អង្គការសហប្រជាជាតិទេសួរអាម៉េចបានសហអង្គការសហប្រជាជាតិមិនទទួលស្គាល់មិនទទួលស្គាល់ដោយសារតែប៉ាឡេស្ទីននឹងឆ្លោះប្រកែកតែគ្នាឯងរហូតមកសុទ្ធតែជាអ្នកខ្លាំងបាទប៉ាឡេស្ទីនសុទ្ធតែជាអ្នកខ្លាំងទាំងក្រុមហាម៉ាស់ប៉ាឡេស្ទីននឹងក៏តាំងខ្លួនខ្លួនឯងជាជាអ្នកខ្លាំងខាងអាញាធរប៉ាឡេស្ទីននឹងក៏តាំងខ្លួនថាជាអ្នកខ្លាំងក្រុមហ្វាតាក៏ថាអ្នកខ្លាំងក្រុមជីហាតអីនោះក៏អ្នកខ្លាំងដែរសុទ្ធតែជាចលនាប្រដាប់អាវុធនៅគ្រប់គ្រងទឹកដីតូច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 នៅក្នុងនៅក្នុងដែនដីប៉ាឡេស្ទីនចឹងហើយបានជាអង្គការសហប្រជាជាតិសូម្បីតែទទួលស្គាល់ប៉ាឡេស្ទីនជាប្រទេសហ្នឹងក៏មិនដឹងជាទទួលស្គាល់អាម៉េចបើជនប៉ាឡេស្ទីនសុទ្ធតែជាអ្នកខ្លាំងមួយក្រុមមួយក្រុមគ្រប់គ្រងដាច់ដោយឡែកអញ្ចឹងទៅហើយដល់អញ្ចឹងប្រជាជនប៉ាឡេស្ទីននឹងអ្នកវេទនាបាទអ្នកវេទនារកតែហៅថាប្រទេសមិនបានផងហើយប៉ាឡេស្ទីននេះជនជាតិជាជនជាតិវ័យចំណាស់នៅក្នុងតំបន់មជ្ឈិមបូព៌ាមួយដុំអ៊ីស្រាអែលហ្នឹងបាទមួយដុំអ៊ីស្រាអែលមួយដុំលីបង់មួយដុំអ៊ីរ៉ាក់ស៊ីរីហ្នឹងបាទអះអាងថានឹងឲ្យខ្លាំងពេកអះអាងខ្លួនថាជាអ្នកចេះអះអាងខ្លួនថាជាអ្នកខ្លាំងដល់ខ្លាំងទាំងអស់គ្នាអញ្ចឹងដែនដីប៉ុណ្ណឹងមានប្រជាជន4 5លានអ្នកហ្នឹងប៉ាឡេស្ទីនហ្នឹង5លានអ្នក4លានអ្នកជាងហ្នឹងសុទ្ធតែអ្នកខ្លាំងទាំងអស់បែងចែកទៅជា3ក្រុមនៅក្នុងដែនដីប៉ុណ្ណឹងមិនទាន់នឹងត្រូវទទួលស្គាល់ជាសមាជិករបស់អង្គការសហប្រជាជាតិមិនដឹងថាទឹកដីខ្លួនឯងនឹងមានប៉ុណ្ណាផងខ្ញុំប្រកាសណាខ្ញុំបាទនិយាយមកនឹងនិយាយអំពីសាសមួយជាតិមួយប្រទេសមួយដែនដីមួយដែលខ្វះសាមគ្គីភាពនឹងមិនរីកចម្រើនទេដូចខ្ញុំប្រកាសណាខ្ញុំបាននិយាយពីសហភាពមីយ៉ាន់ម៉ាអញ្ចឹងបែកបាក់គ្នាទៅជាសង្គ្រាមស៊ីវិលអញ្ចឹងវាអន្តរាយប្រទេសហ្នឹងហើយវាលំបាកប្រជាជនហ្នឹងហើយប៉ាឡេស្ទីនក៏អញ្ចឹងដែរឃើញអ៊ីស្រាអែលមើងងាយអ៊ីស្រាអែលកាប់សម្លាប់ស្រេចតែអញ្ចិត្តកាប់សម្លាប់ស្រេចតែអញ្ចិត្តអង្គការសហប្រជាជាតិបានតែបង្ហាញនៅក្តីបារម្ភបានតែបង្ហាញនឹងភាពអាណិតអាសូរចំពោះជនប៉ាឡេស្ទីនតែប៉ុណ្ណោះរកតែជួយអីក៏មិនបានណាជួយអីក៏មិនបានណាពេលដែលអ៊ីស្រាអែលវាយប្រហារទៅលើក្រុមហាម៉ាស់ប៉ាឡេស្ទីនអាញាធរប៉ាឡេស្ទីននៅឈរមើលអត់ចូលទៅជួយក្រុមហ្វាតាក្រុមជីហាតដែលជាជនជាតិប៉ាឡេស្ទីនដែរនោះនៅឈរមើលអត់ចូលទៅជួយអត់ហ៊ានជួយអញ្ចឹងមានន័យថាអ្នកខ្លាំងអញ្ចឹងឯងដូច្នេះវាគ្មានប្រយោជន៍ហើយខ្ញុំប្រកាសណាខ្ញុំបាននិយាយមកនេះគ្រាន់តែជាកតិទេគ្រាន់តែជាកតិសម្រាប់ប្រិយមិត្តលោកអ្នកស្ដាប់នឹងលោកពិចារណាមើលថាតើការបែកបាក់គ្នានឹងខ្វះសាមគ្គីភាពនឹងវាអន្តរាយអ្នកណាបាទវាអន្តរាយខ្លួនឯងហ្នឹងបាទអន្តរាយខ្លួនឯងហ្នឹងលំបាកវេទនាខ្លួនឯងហ្នឹងមានអ្នកណាទៅមានសះមកពីណាមានជាតិផ្សេងឯណាគេមកពីមកលំបាកវេទនាជំនួសល្មិចដូចជានៅមីយ៉ាន់ម៉ាអញ្ចឹងមានសង្គ្រាមស៊ីវិលអញ្ចឹងប្រជាជនមីយ៉ាន់ម៉ាអ្នកលំបាកវេទនាហ្នឹងហើយ វាមានតែជនជាតិណាមិនមែនជនជាតិខ្មែរទៅលំបាកវេទនាជំនួសជនប៉ាឡេស្ទីនប្រជាជនប៉ាឡេស្ទីនមិនមែនខ្មែរទៅលំបាកវេទនាជំនួសប្រជាពលរដ្ឋមីយ៉ាន់ម៉ាណាអត់ទេប្រជាពលរដ្ឋមីយ៉ាន់ម៉ាខ្វះសាមគ្គីភាពគឺមីយ៉ាន់ម៉ាហ្នឹងអ្នកលវេទនាហ្នឹងជនប៉ាឡេស្ទីនខ្វះសាមគ្គីភាពជនប៉ាឡេស្ទីនហ្នឹងហើយអ្នកលំបាកវេទនាហ្នឹងបាទដូច្នេះរឿងខ្វះសាមគ្គីភាពនេះ គឺមិនធ្វើឲ្យរីកចម្រើនទេ ដែនដីមួយប្រទេសមួយ ដែលមានប្រជាពលរដ្ឋខ្វះសាមគ្គីភាពមិនរីកចម្រើនទេ ហើយសាសនោះប្រទេសនោះ ដែនដីនោះក៏គ្មានសេចក្តីសុខដែរបាទគ្មានសេចក្តីសុខទេប្រជាជនលំបាកវេទនារហូត ហើយដូចជានៅប៉ាឡេស្ទីនអញ្ចឹងក្រុមហាម៉ាស់ក្រុមហាម៉ាស់ប៉ាឡេស្ទីន នៅតែថាខ្លួនខ្លាំងក្រុមហ្វាតាជីហាតអាញាធរប៉ាឡេស្ទីន នៅតែថាខ្លួនខ្លាំងអត់មានខ្សោយសោះប៉ុន្តែប្រជាពលរដ្ឋលំបាកវេទនាណាស់ព្រោះនៅតំបន់កាសាហ្នឹងអ៊ីស្រាអែលបង្អត់ទឹកបង្អត់បាយមិនអោយជំនួយចូលលំបាកវេទនាណាស់កុមារនៅតែស្បែកដណ្ដប់ឆ្អឹងអង្គការសហប្រជាជាតិបានតែត្អូញត្អែមិនដឹងធ្វើអីអ៊ីស្រាអែលបាទរឿងវានៅតែនឹងឯង។